បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតបាទជាមួយនឹងវីដេអូកំសាន្តបាទពី Channel Total HD ផងដែរបាទថ្ងៃនេះយើងមានដំណើរកំសាន្តបាទទៅលេងក្រុងប៉ោយប៉ែតបាទប្រិយមិត្តគឺថាខ្ញុំបាទខានទៅក្រុងប៉ោយប៉ែតប្រហែលជាចូលបាទ5ទៅ6ឆ្នាំហើយបាទអញ្ចឹងយើងចង់ដឹងថាការវិវត្តទៅជាយ៉ាងណាយ៉ាងណាអញ្ចឹងណាបាទអញ្ចឹងខ្ញុំធ្វើដំណើរដល់ខេត្តបន្ទាយមានជ័យបាទជាមួយនឹងម៉ូតូ MSX បាទម៉ូតូចាស់ដែរបាទប្រិយមិត្តគឺថាសម្រាប់បន្តិចសិនបាទនៅក្នុងទឹកដីខេត្តបន្ទាយមានជ័យហើយសម្រាប់បន្តិចមកគឺយើងធ្វើដំណើរឆ្ពោះទៅក្រុងប៉ោយប៉ែតជាបន្តទៀតផងដែរបាទឥឡូវគឺថាយើងមកដល់បាទបាទគេហៅថាវត្តកូនដំរីបាទប្រិយមិត្តគឺថាទឹកដីកូនដំរីបាទគឺដោយសារតែខ្ញុំចេញពេលល្ងាចហ្នឹងគឺមានភ្លៀងបាទភ្លៀងខ្លាំងផងដែរបាទប្រិយមិត្តគឺថាភ្លៀងនៅតាមផ្លូវបាទជាពិសេសបាទគឺនៅម្ដុំកូនដំរីហ្នឹងគឺភ្លៀងបាទច្រើនមែនទែនបាទបានអញ្ចឹងគឺថាបន្ទាប់ពីចេញចូលទឹកដីបាទក្រុងប៉ោយប៉ែតបាទប្រិមិត្តឃើញទស្សនាយបាទគឺថាអាគាររីកស្គូស្គីបាទដូចទំពាំងតែម្ដងបាទប្រិមិត្តទាំងអស់គ្នាបាទគឺថាមានអាគារបាទទាំងថ្មីទាំងចាស់ហើយបាទមានផ្លូវខ្វាត់ខ្វែងបាទហើយជាពិសេសគឺថាឥឡូវហ្នឹងគឺនៅតាមផ្លូវផ្សេងផ្សេងនៅក្នុងក្រុងប៉ោយប៉ែតហ្នឹងគឺកំពុងតែធ្វើការជួសជុលកំពុងតែធ្វើការឈូសឆាយបាទស្ថាបនាឡើងវិញផងដែរបាទហើយជាពិសេសគឺអ្វីដែលរីកខ្លាំងមែនទែនគឺតាក់ទងនឹងអាគារពាណិជ្ជកម្មផ្សេងផ្សេងបាទគឺថារីកស្គូស្គីខ្លាំងមែនទែនបាទហើយទៅតាមអ្វីដែលគេខាងព្យាករណ៍មកគឺគេអាចព្យាករណ៍ថាខ្ទង់ប្រហែលជាបាទចូលឆ្នាំបាទ2030អីហ្នឹងគឺបាទសេដ្ឋកិច្ចនៅក្រុងប៉ោយប៉ែតគឺខ្លាំងក្រាន់បើដែរបាទហើយមកសប្ដថ្ងៃនេះគឺនៅក្នុងឆ្នាំ2024នេះគឺរីកខ្លាំងមែនទែនបាទបាទអរគុណណាប្រិយមិត្តទាំងអស់គ្នាបាទហើយកុំភ្លេចជួយតាមដានក៏ដូចជា Subscribe Follow ផងហើយយើងជួបគ្នាជាបន្តទៀតផងដែរបាទសូមអរគុណ